ក្រោយដល់ដៃពីហ៊ុនដៃពេលនេះ Apple រដ្ឋចរចាជាមួយជប៉ុនត្រៀមចេញឡានអគ្គិសនីនៅឆ្នាំ2025សួស្តីទាំងអស់គ្នាខ្ញុំមករាស្វាគមន៍មកកាន់កម្មវិធី Auto Update ធ្វើការ download និងចុះឈ្មោះជាមួយ LM Car ឥឡូវនេះលោកអ្នកនឹងទទួលបានគូប៉ុនបញ្ចុះតម្លៃសរុបរហូតដល់$100ដុល្លារស្ងាត់ស្ងាត់ខ្លាចាក់ Apple រត់ទៅចរចាផលិតឡានអគ្គិសនីជាមួយក្រុមហ៊ុនផលិតឡានជប៉ុន Toyota ក្រោយដោះដៃជាមួយ Hyundai សុំចុះកុងត្រាតែ Apple សុំយកលេសដោះសារសុំពន្យារពេលសិនដើម្បីមើលទៅលើស្ថានភាពតែថ្មីៗទៅនេះក្រុមហ៊ុនផលិត Smartphone លំដាប់យក្សរបស់អាមេរិកគឺ Apple បានបែកធ្លាយព័ត៌មានមកទីថាត្រៀមចាប់ដៃជាមួយនឹង Toyota បោះទុនផលិតរថយន្តអគ្គិសនី Apple ដែលត្រៀមចេញលក់នៅឆ្នាំ2025ខាងមុខឆាប់ៗនេះបើរំលឹកទៅកំឡុងខែសីហាក្រុមហ៊ុន Apple បានចាត់អ្នកតំណាងឲ្យទៅជួបចរចាជាមួយក្រុមហ៊ុនបុតសម្ពន SK Group របស់ប្រទេសកូរ៉េខាងត្បូងនិងក្រុមហ៊ុនផលិតគ្រឿងអេឡិចត្រូនិក LG ដើម្បីជជែករឿងផលិតឡានអគ្គិសនីបានឆាប់ហើយក្រៅពីក្រុមហ៊ុនធំៗពីរនេះ Apple ក៏នៅតែបន្តដំណើរទៅជួបនឹងក្រុមហ៊ុនក្រោយខ្នងជាច្រើនទៀតមុននឹងសហការទូយ៉ាងកាលពីដើមឆ្នាំ2021កន្លងទៅក្រុមហ៊ុន Apple ធ្លាប់បានដោះដៃចោល Hyundai ម្ដងរួចហើយដែល Hyundai ផ្ដល់សិទ្ធិទៅឲ្យក្រុមហ៊ុន Kia ដើម្បីផលិតឡានអគ្គិសនីតើការសហការថ្មីមួយនឹង Toyota អាចនឹងដើរជួនដានចាស់របស់ Hyundai ឬក៏យ៉ាងណាព្រោះសម្បីតែក្រុមហ៊ុនចិន CATL និងក្រុមហ៊ុនផលិតរថយន្ត BYD ក៏ Apple ទៅសុំជួបចរចាដែរព្រោះតែក្រុមហ៊ុនពីរនេះមានជំនាញទៅលើការផលិតថាមពលរួមទាំងផលិតគ្រឿងអេឡិចត្រូនិកបច្ចេកវិទ្យាដូច្នេះហើយ Apple មិនអាចនៅស្ងៀមបានទេក្នុងនោះមានមតិយោបល់ក្រៅស្រុកជាច្រើនបានលើកឡើងស្រដៀងគ្នាជុំវិញរឿងផលិតឡានអគ្គិសនី Apple ដែរថាតំណងជាក្រុមហ៊ុន Apple ដើរសារលបងគ្រប់ក្រុមហ៊ុនមុននឹងផលិតចេញជាឡានអគ្គិសនី Apple ហើយពេលដែលផលិតផលចេញរួចហើយពេលដែលផលិតឡានចេញរួចប្រហែលជាគ្រឿងបច្ចេកទេសនឹងគ្រឿងបច្ចេកវិទ្យាផ្សេងៗទៀតជាការផ្គត់ផ្គង់របស់ក្រុមហ៊ុនផ្សេងៗជាច្រើននៅលើពិភពលោកហើយជំហានបន្ទាប់គឺ Apple ជាអ្នកផលិតរថយន្តដោយខ្លួនឯងវិញម្ដងនេះគឺមានន័យថា Apple ដើរខ្ចីដៃអ្នកដទៃប្រើបើមិនជោគជ័យក៏ឈប់ពេលដើរបើមិនជោគជ័យក៏ឈប់ពេលដំណើរការល្អក៏កាប់លុយនឹងធ្វើជាម្ចាស់ខ្លួនឯងហើយជំហានបន្ទាប់ Apple នឹងផលិតរថយន្តដោយខ្លួនឯងសម្រាប់លក់លើទីផ្សារពិភពលោកដូច្នេះតើបងប្អូនទាំងអស់គ្នាយល់យ៉ាងណាកុំភ្លេចចែករំលែកខមមិននៅខាងក្រោមបើមានកន្លែងណាខុសឆ្គងមេត្តាអធិស្ឋានពីខ្ញុំមករាជួបបងប្អូនទាំងអស់គ្នានៅវីដេអូក្រោយ